សូមចុច Subscribe រួចចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ Channel រឿងព្រេងខ្មែរសូមជូនរឿងប្រែតអាក្រាតកាយមានរឿងមួយបាននិយាយតគ្នាមកថាមានគ្រួសារមួយជាគ្រួសារអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំគ្រួសារនោះមានសមាជិក4នាក់គឺឪពុកម្ដាយកូនប្រុសច្បងម្នាក់និងកូនស្រីពៅម្នាក់ឪពុកនោះមានឈ្មោះថាកាបុលមានមុខរបរជាចៅក្រមធ្វើការនៅក្នុងក្រសួងតុលាការរីឯម្ដាយមានឈ្មោះថាស៊ីណាតប្រកបមុខរបរជាគ្រូពេទ្យបម្រើការនៅក្នុងមន្ទីរពេទ្យថ្វីត្បិតតែគ្រួសារនេះមានទ្រព្យសម្បត្តិច្រើនក៏ពិតមែនប៉ុន្តែពួកគេមិនចូលចិត្តធ្វើបុណ្យទានឬចែកទ្រព្យសម្បត្តិដែលមានទៅជួយដល់អ្នកក្រខ្សត់ដើម្បីបានសន្សំកុសលបុណ្យខ្លះនោះទេបើទោះបីជាពួកគេធ្វើបុណ្យក៏ធ្វើបុណ្យបានត្រឹមតែធ្វើដើម្បីយកមុខអមជាមួយនឹងអ្នកមុខអ្នកការផ្សេងទៀតដែលមានកេរ្តិ៍ឈ្មោះក្នុងសង្គមតែប៉ុណ្ណោះមិនត្រឹមតែប៉ុណ្ណោះនៅក្នុងការប្រកបមុខរបរក្នុងវិជ្ជាជីវៈវិញគ្រួសារនេះចូលចិត្តកឹបកេងជិះជាន់និងមិនគោរពទៅតាមក្រមសីលធម៌វិជ្ជាជីវៈការងាររបស់ខ្លួនដែលទទួលបាននោះឡើយក្នុងចំណោមអ្នកទាំង4នេះគឺមានតែកូនស្រីពៅតែម្នាក់គត់ដែលមានអត្តចរិតខុសប្លែកពីឪពុកម្ដាយនិងបងប្រុសរបស់ខ្លួនថ្វីត្បិតតែនាងនៅក្មេងតែនាងតែងតែចូលចិត្តធ្វើបុណ្យចែកទានមានចិត្តសន្តោសដល់អ្នកក្រខ្សត់ជាងខ្លួនធ្វើបុណ្យដោយសេចក្តីជ្រះថ្លាមិនចង់បានមុខមាត់អ្វីនោះឡើយហើយនាងក៏តែងតែនិយាយបំភ្លឺដល់ឪពុកម្ដាយជាញឹកញាប់ដែរថាឲ្យពួកគាត់ខិតខំសាងអំពើល្អខ្លះជៀសវាងអំពើអាក្រក់ទាំងឡាយដើម្បីបានជាទ្រព្យទៅជាតិមុខខ្លះតែឪពុកម្ដាយហាក់បីដូចជាស្ដាប់មិនចូលនៅអ្វីដែលនាងបានបំភ្លឺទាល់តែសោះមានវេលាមួយពេលដែលឪពុកនិងម្ដាយកំពុងតែនិយាយរឿងការងាររៀងខ្លួនអំពីការទទួលផលលាភពីមនុស្សដទៃដែលមកពឹងពាក់លើយសស័ក្តិនិងទួនាទីរបស់ខ្លួននោះនាងជាកូនបាននិយាយទៅកាន់លោកទាំងពីរថាពុកម៉ែសូមពុកម៉ែកុំសប្បាយទៅនឹងទ្រព្យដែលអ្នកដទៃទាំងនោះយកមកពឹងពាក់អីត្បិតអីប្រាក់ទ្រព្យទាំងនោះជារបស់ដែលក្តៅក្រហាយជារបស់ដែលបានមកដោយមិនស្របទៅនឹងច្បាប់បានមកដោយការកេងប្រវ័ញ្ចពុករលួយមិនបានជាផលចម្រើនដល់យើងឡើយពេលឮសម្ដីកូនស្រីស្រដីយ៉ាងដូច្នោះឪពុកម្ដាយកើតចិត្តមួម៉ៅក្តៅក្រហាយនឹកខឹងនឹងកូនស្រីដែលហ៊ាននិយាយពាក្យទាំងនោះចេញមកទាំងដែលខ្លួនខិតខំធ្វើទាំងអំបាលម៉ានគឺដើម្បីសេចក្តីសុខដុមរមនានៅក្នុងគ្រួសាររបស់ខ្លួនឪពុកក៏និយាយទាំងសម្ដែងអារម្មណ៍បែបមិនពេញចិត្តទៅកូនស្រីជាមុនគេថាយីអើមើលកូននេះវានិយាយហើយឯងវាកើតស្អីរាល់តែដងនឹងឲ្យតែនិយាយរឿងការងារដែលទទួលបានផលលាភពីអ្នកដទៃឲ្យតែនិយាយឲ្យដឹងឮដឹងតែមានពាក្យណែនាំឪពុកម្ដាយរាល់តែដងមិនដឹងទេថាឪពុកម្ដាយខំរាល់ថ្ងៃនេះគឺដើម្បីតែអ្នកណាមិនមែនតែដើម្បីពួកកូនឯងនេះទេឬបើតែមួយខ្លួនពុកនឹងម៉ែពុកម៉ែគ្មានទៅខ្វល់ទេក្រែងកូនឯងបានរៀនដល់សាលាល្អសាលាថ្លៃរាល់ថ្ងៃនេះមិនមែនដោយសារតែលុយលាភសក្ការៈរបស់ពុកនិងម៉ែនេះដែរទេតើអីពេលឮឪពុកស្រដីថាដូច្នោះស្រីពៅក៏បាននិយាយដោយពាក្យសម្ដីធម្មតាតបទៅវិញថាចាស់ពុកកូនដឹងថាអ្វីដែលពុកនិងម៉ែបានធ្វើទាំងអំបាលម៉ាននេះគឺដើម្បីកូននិងគ្រួសារតែកូនយល់ថាគ្រួសាររបស់យើងនេះបើទោះបីជាមិនទទួលលាភសក្ការៈពីអ្នកដទៃខាងក្រៅមកក៏យើងនៅតែអាចទ្រទ្រង់គ្រួសារនេះឲ្យរស់នៅក្នុងជីវភាពសមរម្យនិងទទួលបានសេចក្តីថ្លៃថ្នូរនៅក្នុងសង្គមដែរហើយថែមទាំងបានសាងកុសលទៅជាតិមុខថែមទៀតផងចុះហេតុអ្វីយើងមិនព្រមស្កប់ស្កល់ទៅពុកម៉ែតើយើងនៅតែចង់បានលើសពីនេះទៀតឬត្បិតមនុស្សយើងម្នាក់កើតមកហើយសុទ្ធតែមានសម្ពីបុណ្យរៀងខ្លួនហើយសម្ពីបុណ្យនោះគឺយើងត្រូវរក្សានិងធ្វើសេចក្តីល្អជាកុសលបន្តទៀតដើម្បីបន្តសម្ពីបុណ្យនោះទៅជាតិមុខទៀតណាពុកម៉ែ
ម្ដាយវិញឬកូនស្រីនិយាយដូច្នោះក៏ស្ដីថាឲ្យកូនស្រីស្របជាមួយនឹងប្តីរបស់ខ្លួន ម៉ែឪខំត្រកប្រព្រឹត្តអំពើពុករលួយធ្វើខុសវិជ្ជាជីវៈដោយសារតែកូនដោយសារតែចង់ឲ្យគ្រួសារថ្កុំថ្កើងរីឯកូនវិញដូចជាមិនយល់អ្វីទាល់តែសោះការងាររំពឹងទៅលើប្រាក់ខែនោះស្មានថារស់បានស៊ីវិល័យដោយសពថ្ងៃនេះឬកាលពីយាយតាឯងនៅមានជីវិតពួកគាត់បានផ្ដាំឲ្យខំគិតការរកស៊ីអ្វីយកភាពសុចរិតត្រឹមត្រូវមកដាក់ក្នុងខ្លួនពុកម៉ែមិនមែនមិនដឹងទេតែឲ្យធ្វើតាមនោះយ៉ាងណាបានសង្គមសពថ្ងៃនេះបើយើងមិនចេះលិចកាត់ជើងត្បូងខ្លះធ្វើមិនដេចនឹងបានជីវិតសុខស្រួលទៅឯងនៅក្មេងទើបតែរៀនថ្នាក់ទី12មិនទាន់ទាំងចប់ផងឯងទៅយល់អ្វីរឿងកិច្ចការដើរក្នុងសង្គមនោះថ្ងៃមុខទៅឯងនឹងយល់ហើយ ដោយនិយាយមើលទៅមិនត្រូវគំនិតគ្នាស្រីពៅជាកូនក៏និយាយលាម្ដាយនឹងឪពុកហើយដើរចេញពីបន្ទប់នោះបាត់ទៅលុះកាលវេលាចេះតែកន្លងផុតទៅយ៉ាងឆាប់រហ័សនៅក្នុងថ្ងៃមួយសំឡេងទូរស័ព្ទបានរឡើងទាំងព្រឹកព្រលឹមលោកកាបុលក៏បានភ្ញាក់ឡើងហើយចាប់យកទូរស័ព្ទមកនិយាយ Hello អ្នកណាគេទេមកធ្វើអីទាំងព្រឹកព្រលឹមអលនេះមានការអ្វីដែរ ជំរាបសួរលោកចៅក្រមខ្ញុំបាទឈ្មោះសោមខលមកពឹងពាក់លោកចៅក្រមតាក់ទងនឹងរឿងទំនាស់ដីធ្លីមួយកន្លែងទៀន ហើយចុះអ្នកណាឲ្យមកតាក់ទងខ្ញុំ អូគឺលោកមេធាវីសុភ័ក្រគាត់ប្រាប់ថាឲ្យខ្ញុំតាក់ទងមកលោកចៅក្រមទៅលោកចៅក្រមអាចនឹងទទួលជួយឬសគុណអ្វីខ្ញុំបាទមិនសូវជាខ្វល់ទេធ្វើយ៉ាងណាឲ្យតែបានឈ្នះគូក្តីរបស់ខ្ញុំបាទផងទៀន បានឮតែអ្នកមកសោកមិនខ្វល់រឿងសគុណយ៉ាងនេះលោកចៅក្រមកាបុលក៏បាននិយាយទៅដោយទម្លាក់សំឡេងបែបស្វាគមន៍បន្តិចទៅវិញថា អូលោកមេធាវីសុភ័ក្រណែនាំមកខ្ញុំស្គាល់ហើយឥឡូវអញ្ចេះចុះរឿងនេះមិនអាចនិយាយតាមទូរស័ព្ទបានច្រើនទេចំណាត់ជួបគ្នាកន្លែងណាមួយជាឯកជនវិញទើបនិយាយគ្នាបានដឹងរឿង បាទលោកចៅក្រមអញ្ចឹងបែបនេះចុះខ្ញុំសូមណាត់ជួបលោកចៅក្រមល្ងាចនេះតែម្ដងតើបានទេនៅហាងកាហ្វេជួបចាប់ចាំខ្ញុំកក់បន្ទប់ឯកជនមួយបើលោកចៅក្រមអាចជួបបានខ្ញុំកក់បន្ទប់គេឲ្យហើយទៀន អញ្ចឹងក៏បានដែរល្ងាចនេះចេញពីធ្វើការខ្ញុំចេញទៅ ក្រោយសន្ទនាគ្នារួចហើយលោកកាបុលដាក់ទូរស័ព្ទចុះហើយនិយាយទៅកាន់ប្រពន្ធថា ម៉ែវាល្ងាចនេះខ្ញុំមកផ្ទះយឺតបន្តិចហើយព្រោះមានណាត់និយាយរឿងការងារជាមួយគេម្នាក់រឿងលៀបសការៈ ចាស់ឪវាមើលយកសគុណឲ្យច្រើនបន្តិចទៅជ្រុលជាស៊ីទៅហើយស៊ីតិចក៏ខុសស៊ីច្រើនក៏ខុសដែរបំណាច់នឹងខុសទៅហើយស៊ីឲ្យច្រើនបន្តិចទៅឆាប់បានឆ្អែតហើយមើលចាប់ការងារហើយឪវាឯងប្រញាប់មកផ្ទះវិញផងខ្ញុំនឹងកូននៅចាំបាយជុំគ្នា ពេលនិយាយរួចហើយគាត់ក៏បានរៀបចំខ្លួនចាក់ចេញទៅធ្វើការតែរៀងខ្លួនបាត់ទៅ លុះពេលល្ងាចបានមកដល់ខណៈដែលអ្នកស្រីស៊ីណាតនិងកូនកំពុងតែរងចាំលោកកាបុលមកញ៉ាំបាយវេលាម៉ោងប្រហែលជា 7 ស្រាប់តែមានទូរស័ព្ទមួយខ្សែរឡើងសមាជិកនៅក្នុងគ្រួសារពុំមានអ្នកណាមួយស្គាល់លេខនោះសោះឡើយជំរាបសួរខ្ញុំជាប៉ូលីសតើនេះជាលេខរបស់សាច់ញាតិរបស់លោកកាបុលមែនទេចាស់ខ្ញុំជាប្រពន្ធរបស់គាត់មានការអីដែរ សូមមកយកសពប្តីរបស់អ្នកស្រីផងគាត់ដួលដាច់សរសៃឈាមស្លាប់បាត់ទៅហើយនៅពេលដែលប៉ូលីសនិយាយចប់ភ្លាមអ្នកស្រីស៊ីណាតក៏ដួលបាត់ស្មារតីឈឹងទៅលើការ៉ូយមរាជក៏បានឆក់យកជីវិតអ្នកស្រីស៊ីណាតភ្លាមនោះដែរទៅកូនបានរត់ស្ទុះមកមើលតែបានឃើញម្ដាយដេកដួលនៅនឹងការ៉ូក្នុងបន្ទប់បាត់ទៅហើយចាប់តាំងពីពេលនោះមកស្រីពៅនិងបងប្រុស ក៏បានរស់នៅคล้ายទៅជាកូនកំព្រា និយាយពីវិញ្ញាណរបស់លោកកាបុលនិងអ្នកស្រីស៊ីណាតឯនេះវិញ
ចាប់តាំងពីពេលដែលបានស្លាប់នោះមកវិញ្ញាណរបស់ពួកគេក៏ត្រូវបានយមរាជចាប់យកមកកាត់ទោសនៅឯឋានយមរាជទៅដល់ឋានយមរាជហើយយមរាជក៏បានចាប់ទាញសៀវភៅកត្រាស្បែកខ្លាដែលមានកត្រានៅរឿងរ៉ាវរបស់សត្វលោកដែលបានស្លាប់ហើយត្រូវមកដល់ដើម្បីកាត់ទោសយមរាជបានបើកសៀវភៅឡើងហើយបានសូត្រពីទោសកំហុសរបស់អ្នកទាំងពីរយ៉ាងលម្អិតម្ដងម្នាក់មុននឹងសម្រេចបញ្ជូនទៅទទួលទុក្ខទោសនៅឋាននរកបន្តដោយផ្ដើមពីលោកកាបុលមុនគេមនាលវិញ្ញាណខ្មោចកាបុលកាលនៅរស់ឯងមានចិត្តកន្ទ្រឹស្មោជន់ខ្លាំងណាស់មិនចេះធ្វើបុណ្យធ្វើទានមានចិត្តកំណាញ់ធ្វើបុណ្យយកមុខមិនមានចិត្តជ្រះថ្លាជិះជាន់និងកេងប្រវ័ញ្ចអ្នកដទៃដើម្បីតែអំណាចនិងប្រយោជន៍គ្រួសារខ្លួនឯងបានប្រើអំណាចបុណ្យស័ក្តិក្នុងសង្គមយកទៅប្រើនៅកន្លងខុសមិនបានប្រតិបត្តិឲ្យបានសមស្របនិងត្រឹមត្រូវដូចជាការប្រព្រឹត្តអំពើពុករលួយក្នុងរឿងកាប់បំផ្លាញព្រៃឈើការពារឈ្មួញទុច្ចរិតដោយសារតែប្រាក់សំណូកលើសពីនេះឯងបានយកអំណាចមកការពារពួកឧក្រិដ្ឋជនខុសច្បាប់ដែលជាការធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតជនស្លូតត្រង់ដែលទោសនេះមិនអាចលើកលែងបានឡើយចំណែកឯវិញ្ញាណខ្មោចនាងស៊ីណាតវិញនាងឯងក៏បានប្រព្រឹត្តនៅទោសកំហុសជាច្រើនដូចគ្នាកាលពីពេលដែលនាងនៅមានជីវិតរស់នៅនោះក្រៅពីភាពកំណាញ់ស្វិតមិនចេះធ្វើបុណ្យធ្វើទានហើយនោះនាងបានអាងខ្លួនជាគ្រូពេទ្យដែលមានតួនាទីជួយសង្គ្រោះជីវិតរបស់មនុស្សតែនាងបែរជាប្រព្រឹត្តអំពើពុករលួយជួយសង្គ្រោះតែអ្នកដែលមានលុយអ្នកក្រខ្សត់ទ្រព្យនាងទុកឲ្យដេកស្លាប់ទោះបីជាគេមិនទាន់ដល់អាយុស្លាប់ក៏ត្រូវស្លាប់ក្រោមការព្យាបាលដ៏ខ្ជះខ្ជាយរបស់នាងដែរការនេះគឺស្មើនឹងនាងជាឃាតករសម្រាប់មនុស្សម្នាក់ដោយប្រយោលក្រោមអាវុធវិជ្ជាជីវៈរបស់នាងតាមកំណត់ហេតុដែលគេបានប្តឹងមកយើងមានមនុស្សមិនតិចទេដែលបានស្លាប់ដោយសារការធ្វេសប្រហែសភាពរើសអើងនិងមិនគោរពក្រមសីលធម៌របស់នាងក្នុងនាមជាគ្រូពេទ្យម្នាក់មានទាំងម្ដាយនិងកុមារផងដែរដែលត្រូវស្លាប់ក្រោមស្នាដៃដែលនាងប្រើអាវុធវិជ្ជាជីវៈយកទៅសម្លាប់គេហេតុនេះនាងគឺជាឃាតករដែលសម្លាប់មនុស្សដោយគ្មានទោសតែវាអាចគ្មានទោសតែនៅឋានកណ្ដាលទីកន្លែងដែលនាងរស់នៅប៉ុណ្ណោះចំពោះទីនេះគឺជាឋានយមរាជនាងត្រូវតែទទួលមិនអាចគេចរួចឡើយនិយាយរួចហើយយមរាជក៏បានស្រែកបញ្ជាឲ្យយមបាលបញ្ជូនខ្លួនអ្នកទាំងពីរនេះចេញទៅទទួលទោសនៅក្នុងឋាននរកដោយយមរាជបានដាក់ទោសអ្នកទាំងពីរនេះឲ្យคล้ายទៅជាប្រែតដែលឥតមានសំបីសម្លៀកបំពាក់ស្លៀកពាក់ហើយរងទុក្ខទោសគ្រប់ពេលវេលារហូតដល់គម្រប់ 5000 ឆ្នាំនិយាយអំពីអ្នកនៅរស់រានមានជីវិតវិញនោះគឺស្រីពៅនិងបងប្រុសរបស់នាងចាប់តាំងពីឪពុកម្ដាយបានស្លាប់ចោលទៅបាន3ឆ្នាំឃើញថាជីវភាពរបស់គ្រួសារនេះកាន់តែដុនដាបបន្តិចម្ដងដោយទ្រព្យដែលធ្លាប់តែមានបានដោយសារតែអំពើទុច្ចរិតទាំងឡាយរមែងតែងតែជាទ្រព្យក្តៅក្រហាយមិនថិតថេរគង់វង្សជាសុខបាននោះឡើយក៏ចេះតែរលាយបង់ទៅវិញប្រៀបដូចជាទឹកបាក់ទំនប់ក្នុងរយៈពេលដ៏ខ្លីក្រោយពីឪពុកម្ដាយបានស្លាប់គ្រប់យ៉ាងនៅក្នុងគ្រួសារនេះមានការប្រែប្រួលយ៉ាងខ្លាំងបងប្រុសរបស់ស្រីពៅបានក្លាយទៅជាក្មេងទំនើងនិងប្រើប្រាស់ព្រមទាំងជួញដូរគ្រឿងញៀនហើយត្រូវបានប៉ូលីសចាប់យកទៅដាក់ពន្ធនាគារនៅសល់តែស្រីពៅម្នាក់ប៉ុណ្ណោះដែលតស៊ូនឹងជីវិតដោយសារតែនាងបានដឹងយ៉ាងច្បាស់ហើយថាគ្រប់យ៉ាងរមែងកើតឡើងអំពីបាបកម្មដែលម្ដាយឪពុករបស់នាងបានសាងឡើងហើយផលដែលទទួលបាននៅពេលនេះវាគង់តែកើតព្រោះគ្មានអ្វីអាចបញ្ជិះអំណាចកម្មបានឡើយតែនាងក៏នៅតែជឿជាក់ថាចំពោះខ្លួននាងមួយដែលមានការគិតខុសពីឪពុកម្ដាយនិងបងប្រុសតាំងពីដើមមកហើយនោះនាងក៏នឹងទទួលបានផលដែលតបស្នងទៅតាមនោះដែរម្ល៉េះហើយទើបនាងចេះតែបន្តជីវិតដើរទៅមុខជានិច្ចរហូតដល់នាងបានរៀនចប់សពគ្រប់នាងក៏លក់ផ្ទះដែលជាកេរដំណែលពីឪពុកម្ដាយហើយត្រឡប់ទៅរស់នៅនិងធ្វើការនៅស្រុកកំណើតជាមួយជីដូនជីតារបស់នាងវិញទៅ
រាត្រីស្ងាត់បាត់វងផ្កាយផ្ទៃមេឃងងឹតស្លុបមានតែសំឡេងឆ្កែចចកយំគួរឲ្យព្រឺក្បាលស្រីពៅកំពុងតែអង្គុយស្រងេះស្រងោចម្នាក់ឯងនៅក្រោមដើមឈើដ៏ធំមួយដែលដុះនៅក្បែរផ្ទះនឹកតូចចិត្តនឹងជីវិតដែលកើតមកអភ័ព្វត្រូវកំព្រាឪពុកម្ដាយនៅជាមួយជីដូនជីតាមិនបានជួបជុំដូចគ្រួសារអ្នកដទៃពេលដែលនាងកំពុងតែភ្នោកនឹកស្រមៃពីអតីតកាលរបស់នាងស្រាប់តែមានសំឡេងមួយស្រែកមកថាកូនស្រីពុកម៉ែឃ្លានណាស់ជួយយកអ្វីមកឲ្យពុកម៉ែបានស៊ីផងកូនស្រីពុកម៉ែវេទនាខ្លាំងណាស់កូនស្រីសូមជួយពុកម៉ែផងកូនស្រីជួយយកសម្លៀកបំពាក់ឲ្យពុកម៉ែស្លៀកផងពុកម៉ែរងាណាស់ពុកម៉ែវេទនាណាស់កូនស្រីសូមជួយពុកម៉ែផងស្រីពៅងាកឆ្វេងងាកស្ដាំតែមិនបានឃើញម្ចាស់សំឡេងទាល់តែសោះទើបនាងក្រឡេកមើលទៅខាងលើស្រាប់តែឃើញឪពុកម្ដាយរបស់នាងកំពុងឈរកម្ពស់ចុងថ្នោតនៅលើក្បាលប្រែទាំងពីរនេះមានទូលជាមួយនឹងកញ្ជើដែលមានសុទ្ធតែលុយតែមានភ្លើងឆេះរោលរៀលមើលទៅគួរក្តៅពុនប្រមាណចំណែកឯឪពុករបស់នាងវិញឃើញមានរូបញញួរដែលតុលាការប្រើដើម្បីគោះនៅក្នុងសាលាជំរះក្តីដំសំពងក្បាលខ្លួនឯងយូរម្ដងបែកចេញជាផ្កាភ្លើងមើលទៅឈឺចាប់ជាពុនប្រមាណពេលបានឃើញទិដ្ឋភាពយ៉ាងដូច្នោះហើយស្រីពៅភ័យខ្លាំងណាស់ក៏បានស្រែកយំយ៉ាងខ្លាំងរហូតដល់នាងភ្ញាក់ស្មារតីឡើងវិញតាមពិតនោះគឺជាការយល់សុបិនអាក្រក់របស់នាងសោះក្រោយមកនាងបាននិយាយរឿងរ៉ាវនៅក្នុងយល់សុបិនដល់ជីដូនជីតារបស់នាងទើបពួកគាត់បានប្រាប់នាងថាឪពុកម្ដាយរបស់ចៅពិតជាកើតទៅក្នុងអបាយប្រកបហើយមានតែចៅមួយទេដែលអាចជួយស្រោចស្រង់ឪពុកម្ដាយរបស់ចៅបានចៅត្រូវរក្សាចិត្តស្មោះសរបរិសុទ្ធធ្វើអំពើល្អហើយឧស្សាហ៍ឧទ្ទិសឋានចិត្តនិងសេចក្តីល្អរបស់ចៅដល់ញាតិកាដែលបានស្លាប់ទៅជាពិសេសដល់ឪពុកម្ដាយរបស់ចៅដែលកំពុងតែមានកម្មពៀទាំងឡាយសូមឲ្យបានដល់នៅសេចក្តីសុខរួចផុតចាកទុក្ខទាំងឡាយទាំងពួងនិងឧស្សាហ៍ទៅវត្តធ្វើបុណ្យបង្សកលឧទ្ទិសកុសលផលបុណ្យដែលបានធ្វើបន្ថែមទៀតបើទោះបីជាទៅដល់ក្តីឬមិនដល់ក្តីក៏អាស្រ័យទៅតាមកម្មនោះទៅចុះតែសំខាន់ឲ្យតែចៅបានធ្វើក៏ចៅបានសម្ដែងពីកតញ្ញូកតវេទីចំពោះអ្នកមានគុណដែរហើយនឹងបានរំដោះកម្មពីតទៅជាតិមកទៀតផងណាចៅដើម្បីកុំឲ្យអភ័ព្វដូចជាតិនេះទៀតណាចៅស្រីចាប់តាំងពីពេលនោះមកស្រីពៅក៏រត់តែបន្តខិតខំសាងអំពើល្អនិងឧស្សាហ៍ទៅធ្វើបុណ្យជាមួយជីដូនជីតានៅឯវត្តដើម្បីរំដោះកម្មពីទាំងឡាយទាំងពួងនិងទុកជាការកសាងសន្សំទុកនៅបុណ្យតទៅជាតិមុខទៀតហើយរឿងប្រែតអាក្រាតកាយក៏បានមកដល់នាទីបញ្ចប់ត្រឹមតែប៉ុណ្ណេះទៅហោងពុកម៉ែបងប្អូនលោកនាងដែលបានតាមដាននៅរឿងប្រែតអាក្រាតកាយដែលខ្ញុំបាទបានលើកយកមកជម្រាបជូនក៏ដូចជាធ្វើគំនូរជីវចលជូនទៅកាន់ពុកម៉ែបងប្អូនបានទស្សនានៅក្នុងពេលនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយយ៉ាងណាដែរក្រោយពីពុកម៉ែបងប្អូនបានទស្សនានៅក្នុងសេរីមួយនេះសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តប្រសិនបើពុកម៉ែបងប្អូនចូលចិត្តហើយជាប្រិយមិត្តថ្មីអាចចុចទៅលើពាក្យថា Subscribe ឬក៏អាចចុច Like ឬក៏ Share ដើម្បីចែករំលែកវីដេអូនេះទៅកាន់បងប្អូនដទៃទៀតបានទស្សនាក៏ដូចជាបានកំសាន្តផងដែរក៏សូមខន្តីអធិស្ឋានប្រសិនបើការតែងនិពន្ធការធ្វើគំនូរជីវចលក៏ដូចជាការនិទានក្នុងសេរីមួយនេះមានកន្លែងខ្វះខាតលើលួសឬក៏ពុំទាន់បានល្អនៅឡើយនៅឆ្កំឆ្គងត្រង់ចរិតប្រការណាមួយក៏សូមខន្តីអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនដែលតែងតែនិយមគាំទ្រក៏ដូចជាបានទស្សនានៅក្នុងវីដេអូនេះ Channel រឿងព្រេងខ្មែរនឹងព្យា
ជាយាមលើកយកក៏ដូចជានិពន្ធតាក់តែងសាច់រឿងល្អៗយកមកធ្វើជាគំរូជីវចលចែកជូនទៅកាន់ពុកម៉ែបងប្អូនបានទាំងការកំសាន្តនិងការអប់រំនៅក្នុងសាច់រឿងនីមួយៗរបស់យើងជាបន្តទៀតនៅក្នុងវីដេអូក្រោយៗមុននឹងបញ្ចប់ទៅក៏សូមជូនពរពុកម៉ែបងប្អូនសូមមានសេចក្តីសុខរាល់ការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយសូមសំប្រកបតែទៅនឹងសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញនៅក្នុងពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា